កៅស៊ូស UV គ្របលើរោងបន្លែចាមានមុខកាត់6ម៉ែត្រនិងមុខកាត់8ម៉ែត្រចាចំពោះបណ្ដោយមានដល់50ម៉ែត្រអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការមុខកាត់មួយណាអាចធ្វើការតំណាក់តំណង chat ចូល page ផ្ទាល់បានចាហើយចំពោះតម្លៃសមរម្យទេពុកម៉ែបងប្អូនទាំងអស់គ្នាចាហើយគុណភាពរបស់វាប្រើបានចាប់ពី6ឆ្នាំឡើងទៅចាអ្នកដែលគាត់ធ្លាប់ប្រើគឺដឹងពីគុណភាពហើយចាថាសាច់កៅស៊ូពពួកអាលេខ1អញ្ចឹងចាគុណភាពរបស់វាប្រើបានប៉ុណ្ណាចាអត់ងាយពុកផុយតាណាទេចាអត់ដូចកៅស៊ូគេលក់តាមផ្សារតម្លៃគេគិតជាម៉ែត្រទេណាចាបើតង់ហាស់បងលក់គិតជាការ៉េចាកៅស៊ូនេះលក់គិតជាការ៉េចាតែបើតម្លៃធូរថ្លៃលក់គិតជាម៉ែត្រតែបងអូនអត់មានលក់ទេចាលក់តាល្អទេចាសុខចិត្តលក់អាល្អចាឲ្យភ្ញៀវទិញទៅប្រើប្រើមួយដឹងមួយអងាយដោះដូរតង់តនាការណាដែលយើងទិញអាល្អយកទៅប្រើបងប្អូនចំណេញពេលវេលាច្រើនមែនតើចាទី1យើងទិញតែម្ដងចាទី2ប្រើប្រាស់បានយូរចាទី3ជួយកាត់បន្ថយការចំណាយកាត់បន្ថយការដោះដូរកៅស៊ូចាគ្រប់លើរោងបន្លែយើងចាអញ្ចឹងជម្រើសល្អគឺប្រើអាល្អចាល្អបំផុតអរគុណច្រើន។